ដែរបងមានការអីហ៎ខ្ញុំចង់នាំអូនសំណាងមកសុំលោកប្រុសធ្វើការនៅទីនេះហើយចុះនាងត្រូវជាស្អីនៅបងដែរបាទនាងជាចាខ្ញុំគឺជាប្អូនស្រីរបស់បងណារុងខ្ញុំតើបតែមកពីខេនាងសំណាងបើសិនជាអញអាចតាក់យកថាកែបងណារុងបានមកអញប្រកាសជាមានលុយចាយមិនខ្វះសោយសុកលើកំណោមានកំណោប្រាក់អស់មួយជីវិតហាត់អីក៏អូនជាប្រាំគេថាបងជាបងប្រុសរបស់អូនទាំងតែការពិតអូនជាប្រពន្ធរបស់បងអូនធ្វើបែបហ្នឹងក៏ព្រោះតែមិនចង់ឲ្យអ្នកដទៃទៀតមិនថាជាអ្នកបំរើឬលោកថាកែក្ដីបើបងប្រាប់ថាអូនជាប្រពន្ធគាត់នឹងឈឺថាពួកយើងទាំងពីរនេះរៀបការជាមួយគ្នាតាំងពីពេលនេះនេះកំពុងធ្វើឯហ្នឹងខ្សែរឿងជីវិតរឿងនាងសំណាងភាគទី8មានផ្សាយជូនទស្សនានៅថ្ងៃប្រហ័សនឹងថ្ងៃសុក្រពីលាម៉ោង9ដល់ម៉ោង10យប់លើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film